ទីភ្នាក់ងារអភិវឌ្ឍបារាំង AFD បានបដិញ្ញាបន្តការគ្រប់គ្រងនិងពង្រឹងបក្រាកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាមួយនឹងកម្ពុជាដើម្បីអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាជាពិសេសការរួមចំណែកនិងបន្តគ្រប់គ្រងដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការចាកចេញពីចំណាត់ថ្នាក់ក្រមប្រទេសអភិវឌ្ឍន៍តិចតួចបាននៅក្នុងឆ្នាំ2029ខាងមុខនេះការបដិញ្ញាបែបនេះធ្វើឡើងក្នុងឱកាសសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យអគ្គនាយកការរងបាននីបាទីភ្នាក់ងារបាទអភិវឌ្ឍន៍បារាំងចូលជួបសម្ដែងការគួសមបាទឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia មិសលំអិតលើរឿងរ៉ាវនេះដូចតទៅបាទអ្នកជំនួយពិភាក្សាការងារទ្វេភាគីជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាថ្ងៃទី21ខែឧសភាឆ្នាំ2024លោកស្រី Marie Helene Loison អគ្គនាយករងទីភ្នាក់ងារអភិវឌ្ឍបារាំង AFD បានបញ្ជាក់ពីចំណងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏យូរអង្វែងរវាងទីភ្នាក់ងារ AFD និងកម្ពុជានិងបានបដិញ្ញាជិតក្នុងការបន្តពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមទៀតទន្ទឹមនឹងនេះលោកស្រីក៏បានបញ្ជាក់អំពីការបន្តគាំទ្រដល់រដ្ឋាភិបាលកម្ពុជាក្នុងការចាក់ចែងពីចំណាត់ថ្នាក់ក្នុងប្រទេសអភិវឌ្ឍន៍តិចតួចនាឆ្នាំ2029ខាងមុខតាមរយៈការធ្វើការងារយ៉ាងជិតស្និទ្ធជាមួយក្រសួងស្ថាប័ននិងដៃគូពាក់ព័ន្ធនានាជាមួយគ្នានេះលោកស្រីក៏បានកោតសរសើរចំពោះរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលផ្ដោតខ្លាំងលើការអភិវឌ្ឍសេដ្ឋកិច្ចប្រព័ន្ធការពារសង្គមការកសាងមូលធនមនុស្សធម្មពលនិងបច្ចេកវិទ្យាដើម្បីសម្រេចគោលដៅនិងចក្ខុវិស័យរបស់កម្ពុជាផងដែរជាការឆ្លើយតបសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងអំណរគុណដល់ទីភ្នាក់ងារ AFD ចំពោះការចូលរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅកម្ពុជានាពេលកន្លងមកនិងបានវាយតម្លៃខ្ពស់ចំពោះការបដិញ្ញាជិតរបស់លោកស្រីក្នុងការបន្តគាំទ្រនិងរួមចំណែកជួយអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាដោយសម្ដេចធិបតីបានសម្ដែងការគាំទ្រចំពោះកម្មវិធីដែលមានស្រាប់របស់ទីភ្នាក់ងារ AFD នៅកម្ពុជាផងដែរទន្ទឹមនឹងនេះសម្ដេចធិបតីក៏បានគូបញ្ជាក់អំពីការដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលកម្ពុជាដែលផ្ដោតសំខាន់ទៅលើការធានាបាននូវនិរន្តរភាពសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រដើម្បីឈានទៅសម្រេចបានចក្ខុវិស័យឆ្នាំ2050ការដាក់ចេញនូវគោលដៅក្នុងការលើកកម្ពស់នឹងធ្វើឲ្យប្រសើរឡើងនៃវិស័យធម្មពលបៃតងនិងឈានទៅដល់អព្យាក្រឹតកាបូននៅឆ្នាំ2050ដោយបច្ចុប្បន្ននេះកម្ពុជាសម្រេចបានការប្រើប្រាស់ធម្មពលស្អាតប្រមាណ 62% នៃការប្រើប្រាស់ធម្មពលសរុបនិងបានដាក់ចេញនៅទិសដៅជំរុញការប្រើប្រាស់ធម្មពលស្អាតឲ្យបានប្រមាណ 70% នៅត្រឹមឆ្នាំ2030បន្ថែមពីនេះសម្ដេចធិបតីក៏បានគូសរំលេចអំពីការដាក់ចេញនូវគោលការណ៍គ្រប់គ្រងទឹកស្អាតឲ្យបាន 100%នឹងគោលដៅគោលនយោបាយក្នុងការគ្រប់គ្រងប្រព័ន្ធធារាសាស្ត្រដើម្បីធានាការប្រើប្រាស់ទឹកគ្រប់គ្រាន់និងការទប់ស្កាត់នៅគ្រោះមហន្តរាយទឹកជំនន់និងការបង្កផលវិបាកផ្សេងៗទៀតនៃរដូវវស្សាផងដែរជាមួយគ្នានេះភាគីទាំងពីរក៏បានពិភាក្សានិងផ្លាស់ប្តូរយោបល់គ្នាទៅលើវិស័យសំខាន់ៗមួយចំនួនរួមមានវិស័យពាណិជ្ជកម្មនិងគោលនយោបាយក្នុងការទាក់ទាញការវិនិយោគគំនិតផ្ដួចផ្ដើមក្នុងការបង្កើតមជ្ឈមណ្ឌលវប្បធម៌និងភាសាបារាំងប្រចាំតំបន់នៅកម្ពុជានិងអន្តរកាលនៃវិស័យធម្មពលផងដែរសូមជម្រាបថាកម្មវិធីរបស់ទីភ្នាក់ងារ AFD នៅកម្ពុជាផ្ដោតទៅលើវិស័យសំខាន់ជាច្រើនរួមមានអភិវឌ្ឍជនបទការគ្រប់គ្រងធនធានទឹកប្រព័ន្ធធារាសាស្ត្រទឹកស្អាតហិរញ្ញវត្ថុធនធានគីហិរញ្ញវត្ថុបៃតងពាណិជ្ជកម្មនិងវិនិយោគជាដើម